7 เทคนิค ធ្វើឲ្យលោកអ្នកមានកម្លាំងនៅពេលរំភេត ហាត់ប្រាណដោយប្រើដៃត្រទំងន់ដងខ្លួនការហាត់ប្រាណប្រើដៃត្រទំងន់ដងខ្លួនជាវិធីហាត់ប្រាណអាចជួយដល់សុខភាពផ្លូវភេទកាន់តែប្រសើរវិធីនេះជួយដល់ដងខ្លួនយើងរឹងមាំជួយឲ្យយើងអាចទប់ទល់នឹងការការពារករណីបង្កររបួសនៅក្នុងបានទីផងអាចហាត់ដោយយកដៃសង្កត់លើកម្រាលត្រដងខ្លួនឲ្យបាន គ្នាយើងអាចតម្រង់ដងខ្លួនយកចង្គង់មកជួយដោយសន្លូកដៃលើឥដ្ឋឬយកខ្មងដៃមកត្រោះចំនួនវិញចំណុចទី 2 ហើយវាក៏អាចជួយឲ្យអ្នកអង្គុយបានយូរដែរអ្នកត្រូវគេងដាក់ខ្មងលើឲ្យស្មើនិងលើកជើងទាំងពីរឡើងទៅលើរបៀបធ្វើឲ្យបានត្រឹមត្រូវនិងគ្រប់គ្រងបានល្អគឺលើកជើងទាំងសងខាងឡើងលើទៅរកពីដានហើយឈប់ទៅលើនៅពេលជើងរបស់អ្នកមានមុំកែងជាមួយដងខ្លួននឹងឥដ្ឋបន្ទាប់មកទម្លាក់ជើងចុះបន្តិចម្ដងធ្វើបែបនេះឡើងវិញឲ្យបាន 5 ដង បន្ទាប់មកសម្រាប់រយៈពេល30 នាទី ដំបូងធ្វើបែបនេះឲ្យបាន 3 ដង បន្ទាប់មកធ្វើឲ្យបានកាន់តែច្រើនដើម្បីឲ្យដងខ្លួនកាន់តែរឹងមាំចំណុចទី 3 អាវ៉ង់ហាត់ប្រាណដោយប្រើអាវ៉ង់អាចជួយដល់ផ្នែកខាងលើរាងកាយនិងដងខ្លួនបានជួយឲ្យយើងងាយស្រួលរំភេតនៅពីលើបានយ៉ាងល្អបើដាក់ចិត្តធ្វើឲ្យបានច្រើនញឹកញាប់គ្នាយើងនឹងឃើញភាពខុសគ្នា វិធីនេះជួយឲ្យដងខ្លួនយើងពោពេញទៅដោយកម្លាំងពិសេសកំឡុងពេលរំភេតតែម្ដងត្រូវអាវ៉ង់ឲ្យបានច្រើនដងតាមដែលអាចធ្វើទៅបានយ៉ាងតិច 2 នឹងជួយបង្កើនលំហឈាមទៅកាន់អាងត្រគាកវិធីនេះត្រូវគេជឿថាអាចជួយដល់ចំណុចផ្លូវភេទពិសេសសម្រាប់បង្កើនថាមពលសម្រាប់រំភេតតែម្ដង ចំណុចទី 5 ហាត់ប្រាណអង្គុយចតជង្គង់ម្ខាងហាត់ប្រាណអង្គុយចតជង្គង់ម្ខាងគឺជាការល្អខ្លាំងណាស់សម្រាប់ផ្ដល់កម្លាំងភាពអត់ធ្មត់ការកម្រើកនិងតុល្យភាពដល់ខ្លួនវិធីហាត់ប្រាណបែបនេះជួយឲ្យឈាមរត់ទៅកាន់អាងត្រគាកបានល្អដូចគ្នាថែមទាំងជួយសកម្មភាពលើក្រែកាន់តែប្រសើរបើចេះទប់នឹងលំនឹងបត់បែនផ្លូវយើងទៀតនោះ ឆោឲ្យត្រង់ដងខ្លួនឈានជើងម្ខាងទៅមុខប្រហែលជាកន្លះចំហៀនរួចបត់ជង្គង់ទាំងពីរឲ្យបាន 90 ដឺក្រេ និងឈប់នៅពេលដែលជង្គង់ខាងក្រោយជិតដល់កម្រាលមិនត្រូវឲ្យជង្គង់ខាងមុខលៀនហុះម្រាមជើងឡើយអាចធ្វើចលនាទៅមុខបាន 15 ដងមុនបដូរទៅជើងម្ខាងទៀតចំណុចទី 6 ហាត់ពុតខ្នងចង្កេះការពុតខ្នងបែបខ្នងចង្កេះជា ហាត់មួយបែបរបស់យូហ្គារបស់យូហ្គាដើម្បីពត់ដងខ្លួនសាច់ដុំភ្លៅនិងបត់បែនភ្លើយក៏ដូចជាផ្ដល់ថាមពលនិងចរន្តឈាមរត់ទៅកាន់អាងត្រគាកការពត់ខ្លួនបែបនេះក៏អាចការពារដងខ្លួនពីការលើករបស់ធ្ងន់នៅកន្លែងហាត់ប្រាណឬនៅលើក្រែសផងដែរត្រូវដកដង្ហើមឲ្យបានទៀងទាត់រយៈពេល 15 វិនាទីឬយូរជាងនេះបើហាត់ប្រាណបានច្រើនហើយផ្លូវយើងកាន់តែពោពេញទៅដោយកម្លាំង